នេះបងប្អូនសិតតលះបងប្អូននេះនឹងអាងមួយដ៏ធំបងប្អូនអាងទំនុកក្នុងជ្រីបងប្អូននៅព្រំប្រទល់ខេត្តកំពង់ស្ពឺព្រំប្រទល់ខេត្តកំពង់ឆ្នាំងអឺមានរឿងដំណើរថាអាងនេះពីមុនគេហៅអាងឈ្មោះថាលងជ្រឺលងជ្រឺពីដើមឡើយមានស្ត្រីមួយអឺមានប្រាក់ស្ដុកស្ដុំហើយការកូនការកូនហ្នឹងកូនហ្នឹងបងប្អូនបកាយនេះបងប្អូនបងប្អូនបកាយយកគ្នាអញ្ចឹងសង់រោងការអីរោងអីហើយស្រាប់តែធូនីស្រូបទាំងផ្ទះទាំងរោងការហ្នឹងចូលទៅក្នុងលងមួយដ៏ជ្រៅខ្លាចជាលងមួយដ៏ជ្រៅហើយពីមុនគេហៅលងជ្រៅដោយសារអញ្ចឹងបងប្អូនឥឡូវបច្ចុប្បន្ននេះគេហៅលងជ្រីលងជ្រីនេះបងប្អូនកសិករកំពុងតែរកលៀសសម្បូរណាបងប្អូនអាងនេះធំសម្បូរលៀសមានមានតិចបងប្អូនយើងរកច្រើនទូកចូល10ទូក20ទូកបងប្អូននេះលៀសធម្មជាតិបងប្អូនមិនលៀសចាំលៀសឲ្យដូចយើងមកពីព្រំដែនហ្នឹងបងប្អូនអឺលៀសហ្នឹងក៏ឮថាយកទៅបោយមក1គីឡូ2500បងប្អូនមួយថ្ងៃគេរកបានច្រើនដែរបងប្អូនឃើញពីរបាវហ្នឹងបើរើសយកមកយកមករើសស្អីអញ្ចឹងសម្រាប់ដោយទាំងចៅដល់ទាំងតិចអីឈើអីមកយកមករើសមកបានបាវបាវយូរយូរដែរបងប្អូនមានស្រួលណាបងប្អូនអើយរកស៊ីអីក្រៅក៏មានស្រួលដែរដើម្បីលុយដើម្បីកាពះបងប្អូន។